នឹងហើយយើងនឹងបានវិធានការរបស់ការនេះហើយមេតាមានតែកាណានមានតែលោកទីតាមានតែបញ្ហាមានតែបញ្ហានឹងរបស់នោះក៏របស់ការទៅទៅតាមនឹងលោកគ្រូចាប់ពីម៉ែទីផងចូលក្នុងឯលោកគ្រូថ្ងៃមុខយកគោជាអត់ត្រង់លោកគ្រូថាឥឡូវតាតានិយាយចាំថាបងសត្វថាបងផងដល់ឲ្យតាមនឹងចាប់ទៅចាំនេះថាតាមកណាឯងទៅលោកគ្រូចាប់ទៅមិនថាតាមកអត់កើតទេចាំត្រូវត្រូវគម្រិតមកសោបន្តិចនៅក្នុងបោះសោគេចែកចែកពីបីចែកចែកពីគុំគុនអញ្ចឹងទី1ចែកចែកពីគុំគុនទី2អូទី3ធម្មគុនទី3ទីណាទេសាមគុនចេតនាគុនចេតនាពុទ្ធផលសោពីពេលពុទ្ធគុនពីពេល